បាទសូមជម្រាបសួរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពខណៈពេលនេះយើងខ្ញុំកំពុងធ្វើការផ្សាយតាក់ទងទៅនឹងកិច្ចពិភាក្សាពិសេសមួយស្ដីអំពីសកម្មភាពនៃសិល្បករសិល្បការិនីយើងផងដែរហើយវត្តមាននៃការចូលរួមភ្ញៀវរបស់យើងថ្ងៃនេះមានអ្នកនាងចនចាន់លក្ខណាបាទសូមជម្រាបសួររួមទាំងកញ្ញាវ៉ានីឡាផងដែរជម្រាបសួរបាទដោយដែលទស្សនិកជនបានដឹងហើយគឺអ្នកនាងចនច័ន្ទលក្ខណាបានបង្កើតសមាគមមួយដែលមានឈ្មោះថាសមាគមមិត្តសិល្បៈស្ម័គ្រជួយសង្គមដែលសមាគមនេះបានធ្វើសកម្មភាពជួយដល់សិល្បករសិល្បការិនីជាពិសេសជួយដល់បណ្ដាបងប្អូនប្រជាពលរដ្ឋដែលជួបនឹងបញ្ហាតាមទីជនបទផងដែរសូមជម្រាបសួរដល់អ្នកនាងចនច័ន្ទលក្ខណាផងដែរតាមរយៈការបង្កើតសមាគមនេះគោលដៅសំខាន់របស់យើងគឺអ្វីខ្លះទៅអ្នកនាងបាទ អូចាសម្រាប់គោលដៅនៃសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមគឺយើងមានគោលដៅទី1គឺយើងចង់ប្រមូលផ្ដុំអ្នកសិល្បៈទាំងអស់ទាំងបុរសទាំងនារីទាំងចាស់ទាំងក្មេងមករួបរวมគ្នាដើម្បីជួយដល់សង្គមចាហើយទី2នោះគឺសមាគមយើងខ្ញុំគឺនឹងជួយដល់សិល្បករសិល្បការិនីដែលគាត់កំពុងតែជួបទុក្ខលំបាកមានជំងឺឈឺថ្កាត់ផ្សេងផ្សេងនិងមានបញ្ហាផ្សេងផ្សេងចំពោះសិល្បៈទាំងចាស់ទាំងក្មេងទាំងអស់ដូច្នេះហើយគឺខាងសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមគឺយើងមានផ្ដល់ជូនបើសិនជារាល់សិល្បករសិល្បការិនីដែលគាត់មានបញ្ហាតាក់ទងទៅនឹងផ្លូវច្បាប់ឬក៏មានការប្តឹងផ្តល់គ្នាគឺឬក៏ត្រូវការមានបញ្ហាអ្វីមួយតាក់ទងទៅនឹងការរំលោភបំពានអ្វីគឺខាងសមាគមនឹងផ្ដល់ជូនមេធាវីជួយដោយមិនគិតថវិកាឡើយបាទហើយដោយដែលទស្សនិកជនបានដឹងហើយរយៈពេលថ្មីថ្មីនេះគឺតាមបណ្ដាញសង្គម Facebook គឺតាក់ទងទៅនឹងសិល្បការិនីយើងគឺកញ្ញាវ៉ាន់លីឡាដែលជាតារាចម្រៀងប្រចាំផលិតកម្មនៅហងមាសផងដែរហើយបានលេចចេញទៅរូបភាពដែលមិនគប្បីនៅក្នុងសង្គមជាពិសេសតាក់ទងទៅនឹងរូបមិនល្អនេះហើយក្នុងនោះសមាគមនេះក៏បានចូលរួមចំណែកក្នុងការជួយដល់កញ្ញាផងដែរអ្នកនាងចនចាន់លក្ខណៈអាចជម្រាបបានទេតើសកម្មភាពដែលសមាគមជួយដល់ប្អូនស្រីតើជួយដោយវិធីណាដែរបាទចាសម្រាប់រឿងរបស់ប្អូនស្រីវ៉ានីឡាពួកគាត់គឺជាសិល្បការិនីចំនួនក្រោយនាងខ្ញុំទេចាប៉ុន្តែដោយសារគាត់ជាស្ត្រីភេទទន់ខ្សោយហើយដោយសារនេះខ្ញុំបានឃើញតាមបណ្ដាញសង្គម Facebook ចែកចាយនៅរូបភាពមិនល្អរបស់គាត់ដែលគាត់មិនបានអនុញ្ញាតដូច្នេះហើយដោយសារតែសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមរបស់យើងក៏មានខាងមេធាវីសម្រាប់ការពារក្តីដូច្នេះនាងខ្ញុំក៏បានពិភាក្សាគ្នាជាមួយសមាជិកសមាជិកាផ្សេងផ្សេងថានឹងជួយលើកទឹកចិត្តដល់ប្អូនផងហើយក៏យើងបានផ្ដល់ជូននៅមេធាវីចំនួន2រូបដើម្បីជួយសិក្សាពីការងាររបស់ប្អូនជាពិសេសតាក់ទងទៅនឹងបញ្ហាដែលកំពុងកើតមានលើប្អូនស្រីវ៉ានីឡានេះតែម្ដងចា៎បាទប្អូនស្រីលីឡាក៏ប្រកាសជាគឺថាអារម្មណ៍ធម្មតាទេណាយើងកាលណាយើងមានបញ្ហាលេចមានជារូបអញ្ចឹងពិតជាទុកកង្វល់ក្នុងចិត្តពិតជាមានប្អូនយ៉ាងម៉េចដែរពេលដែលបានជួបជាមួយនឹងសមាគមរបស់គាត់ហើយគាត់បានចូលរួមជួយដល់ប្អូនយ៉ាងម៉េចឯក្នុងចិត្តរបស់ប្អូនចង់និយាយថាកាលពីដំបូងពេលដែលនាងខ្ញុំមានបញ្ហានឹងភ្លាមនឹងគឺធ្វើឲ្យនាងខ្ញុំទទួលរងនឹងការអាម៉ាស់ជាខ្លាំងចាដែលពេលដែលលេចឃើញនោះរូបភាពរបស់នាងខ្ញុំជាច្រើនសន្លឹកដែលមានជនខិលខូចគាត់បានយករូបរបស់នាងខ្ញុំទៅចែកចាយបន្តនិងបផុសជាសាធារណៈនៅក្នុង Facebook ហើយនាងខ្ញុំបានឃើញនៅ page មួយចំនួនក៏ដូចជា account ផ្សេងផ្សេងគាត់បាន share រូបរបស់នាងខ្ញុំចាហើយធ្វើឲ្យនាងខ្ញុំពិបាកព្រមចាដោយសារតែវានៅពេលដែលអញ្ចឹងទៅគឺនៅពេលដែលរូបរបស់នាងខ្ញុំចេញជាសាធារណៈបែបនេះគឺធ្វើឲ្យនាងខ្ញុំអាម៉ាស់បាក់ទឹកចិត្តហើយក៏ដូចជាបាត់បង់នៅតម្លៃរបស់នាងខ្ញុំទាំងស្រុងដោយសារអស់ហើយរូបទាំងអស់ហ្នឹងគឺបានចេញជាសាធារណៈអ្នកណាក៏គេបានឃើញដែរប៉ុន្តែដោយសារតែបើមានសមាគមបងស្រីចនច័ន្ទលក្ខណាដែលបើគាត់ជាប្រធានគាត់មិនត្រឹមតែផ្ដល់នៅមេធាវីជូនរូបនាងខ្ញុំទេគឺគាត់ថែមទាំងលើកទឹកចិត្តរូបនាងខ្ញុំកុំឲ្យនាងខ្ញុំគិតខ្លីពីព្រោះថានាងខ្ញុំមាននាងខ្ញុំមិនដែលមានបញ្ហាអញ្ចឹងទេដល់ពេលមានបញ្ហាអញ្ចឹងមកនាងខ្ញុំតែងតែចូលទៅមើល comment នេះអញ្ចឹងឃើញថាបងប្អូនមួយចំនួនទួយទេគាត់ជេរទេឌីលនាងខ្ញុំអញ្ចឹង នាងខ្ញុំទទួលខុសហើយថានាងខ្ញុំខុសប៉ុន្តែមិនមែននាងខ្ញុំតែភ្លើតភ្លើនហើយមនុស្សគ្រប់គ្នាសុទ្ធតែមានរូបរបស់នាងខ្ញុំទេចាអញ្ចឹងអ្នកដែលធ្វើអ្នកដែលទទួលគឺគេដឹងច្បាស់មានតែខ្ញុំហើយនឹងគេដែលដែលដែលដឹងរឿងនេះច្បាស់នាងខ្ញុំក៏អត់ខឹងទៅបងប្អូនទស្សនិកជនដែលគាត់ជេរទេដៀលនាងខ្ញុំដែរគាត់ថានាងខ្ញុំល្ងងហើយមានពាក្យអសុរជាច្រើនមកលើនាងខ្ញុំប៉ុន្តែនាងខ្ញុំចង់ជំរាបទៅបងប្អូនថាការភាពអមាស់ទាំងអស់នេះគឺកើតឡើងជាពីការស្រឡាញ់ហើយនឹងទុកចិត្តរបស់នាងខ្ញុំមិនមែននាងខ្ញុំភ្លើតភ្លើនចិត្តតែដើរធ្វើអញ្ចឹងទេចាបាទអរគុណសម្រាប់អ្នកនាងចនច័ន្ទលក្ខណាវិញនៅពេលដែលដឹងថាប្អូនស្រីជួបនៅបញ្ហាបែបនេះតើក្នុងនាមយើងជាសមាគមតើជំហានដំបូងតើយើងចូលរួមចំណែកជួយដល់ប្អូនស្រីដោយវិធីណាដែរសម្រាប់ខ្ញុំពេលដែលបានទទួលឃើញ website ជាច្រើនឬក៏រូបភាពចែកចាយនៅប្រព័ន្ធសង្គម Facebook នេះខ្ញុំមានអារម្មណ៍ថាតក់ស្លុតព្រោះថាពេលនោះនាងខ្ញុំបានឃើញបងប្រុសរបស់គាត់បានផុសនៅគាត់ថាគាត់នឹងមានរៀបចំជាផ្លូវច្បាប់ដាក់ពីបណ្ដឹងទៅខាងក្រសួងមហាផ្ទៃអីអញ្ចឹងបាននាងខ្ញុំគិតថាប្រហែលជាមិនទាន់មានផ្លូវច្បាប់ណាមួយដែលគាត់អាចយល់ដឹងឬក៏យ៉ាងម៉េចអីអញ្ចឹងពួកខ្ញុំអាណិតទឹកចិត្តបងប្រុសអញ្ចឹងខ្ញុំក៏បានផ្ញើសារទៅបងប្រុសរបស់គាត់ផ្ញើសារទៅគាត់សួរពីដំណើរដើមតងថាតាក់ទងទៅនឹងផ្លូវច្បាប់យ៉ាងម៉េចយ៉ាងម៉េចហើយហើយខាងសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមនឹងតើមានអ្វីអាចជួយចែករំលែកបានឬក៏អត់អាចជួយសម្រាលបន្ទុកនឹងបានឬក៏អត់ហើយខ្ញុំចង់ដឹងថាតើគាត់មានមេធាវីហើយឬនៅឬគាត់ត្រូវសម្រេចចិត្តថាដាក់ពាក្យប្តឹងយ៉ាងម៉េចទៅជនខិលខូចទាំងនោះអញ្ចឹងខ្ញុំបានសួរដឹងក្តោបក្តាប់ព័ត៌មានពីគាត់និងបងប្រុសគាត់ហើយក៏សម្រេចចិត្តថានឹងណាត់ជួបគ្នាហើយក៏បានសមាគមយើងក៏បានផ្ដល់ជូននៅមេធាវីចំនួន2រូបហើយក៏ខ្ញុំផ្ដល់ឲ្យគាត់ធ្វើការជួបពិភាក្សាគ្នានិយាយពីដំណើរដើមតងយ៉ាងម៉េចយ៉ាងម៉េចបាទអរគុណណាស់ដល់នាងចនច័ន្ទលក្ខណាដែលបានចូលរួមចំណែកជួយដល់ប្អូនស្រីដែលកំពុងតែជួបនៅបញ្ហាហើយបញ្ហានេះជាបញ្ហាដែលជួបនឹងរឿងអាម៉ាស់ជាច្រើនសម្រាប់សង្គមផងដែរចំពោះប្អូនស្រីវិញនៅពេលឮថាពេលដែលកើតរឿងភ្លាមគឺថាអារម្មណ៍ក្នុងចិត្តហ្នឹងគឺបានឲ្យអត់ចង់ឃើញសង្គមទៀតមិនអញ្ចឹងណាអាម៉ាស់អញ្ចឹងពេលដែលបានខាងសមាគមជួយអញ្ចឹងតើអូនមានអារម្មណ៍បែបណាដែរចាបងនៅពេលដែលមានបញ្ហាអញ្ចឹងភ្លាមគឺពេលហ្នឹងខ្ញុំតក់ស្លុតសូម្បីតែយំក៏នឹកខ្ញុំយំមកចេញដែរដោយសារមានមិត្តភក្តិរបស់ខ្ញុំខលមកជាប់គ្នារហូតថារូបរបស់ឯងត្រូវបានគេយកទៅផុសហើយគេផ្អើលឡើងពេញហ្នឹងហើយគឺមាន fan របស់នាងខ្ញុំជាច្រើននិងបងសិល្បករសិល្បករនីផ្សេងផ្សេងទៀតគាត់បានឆាតមកប្រាប់ខ្ញុំហើយផ្ញើរូបរបស់នាងខ្ញុំមកឲ្យនាងខ្ញុំផ្ទាល់ហ្មងពេលហ្នឹងគឺសូម្បីតែខ្ញុំចោលទៅក្រោមឮសូរសលេងម៉ាក់ខ្ញុំហៅញ៉ាំបាយក៏ខ្ញុំមានខ្ញុំភ័យពីព្រោះខ្ញុំដឹងថាអូប្រហែលជាម៉ាក់ខ្ញុំគ្រួសារខ្ញុំគាត់បានដឹងរឿងហ្នឹងអស់ហើយហើយពីដំបូងឡើយគឺខ្ញុំគិតថាបងខ្ញុំហើយម៉ាក់ខ្ញុំអីហ្នឹងគឺគាត់បន្ទោខ្ញុំខ្លាំងហើយតែធៀបពិតគាត់ដឹងថាយើងកំពុងតែមានបញ្ហាក្នុងចិត្តពួកគាត់គឺគាត់តក់ស្លុតដូចនាងខ្ញុំអញ្ចឹងប៉ុន្តែគាត់អត់និយាយអីទាំងអស់ហើយនាងខ្ញុំមិនត្រឹមតែនៅឆ្ងាយពីបងប្អូនសំបីតាមិត្តភក្តិរបស់នាងខ្ញុំឬដែលនៅជុំវិញខ្លួននិងកន្លែងផ្សេងៗដែលនាងខ្ញុំធ្លាប់ទៅសូម្បីតែជិះឡានតាមផ្លូវគឺនាងខ្ញុំអត់មានមុខទេនាងខ្ញុំតាណាមិនអាចសង្កពាក់ម៉ាស់ពាក់វ៉ែនតាពីព្រោះអីនាងខ្ញុំអាម៉ាស់ខ្លាំងពេកហើយសម្រាប់ការងាររបស់នាងខ្ញុំជាច្រើននាងខ្ញុំបានលុបចោលហើយក៏ដូចជានាងខ្ញុំអត់ទទួលការងារហើយខាងស្ថានីយ៍ទូរទស្សន៍ផ្សេងៗគាត់បានប្រាប់ខ្ញុំថាឲ្យខ្ញុំធ្វើការធម្មតាទៅធ្វើទឹកចិត្តប៉ុន្តែខ្ញុំមិនអាចធ្វើបានចាគឺនាងខ្ញុំអត់អាចចេញទៅបរិយាកាសខាងក្រៅបាននាងខ្ញុំលៀសខ្លួនឯងនាងខ្ញុំខ្មាស់គេនេះគឺជាអារម្មណ៍ពិតរបស់នាងខ្ញុំចាចាត្រូវហើយព្រោះអីពេលខ្លះពេលដែលយើងណាត់ជួបគ្នាយើងទៅគាត់ខ្ញុំមានអារម្មណ៍ថាគាត់មានសម្ពាធជុំវិញខ្លួនគាត់សួរនាំច្រើនថាកន្លែងហ្នឹងមានមនុស្សប៉ុន្មានអ្នកប៉ុន្មានអ្នកអីចឹងហើយមានអ្នកណាខ្លះអ្នកខ្លះត្រូវបើជួបគាត់បើថាជាមួយខ្ញុំជាមនុស្សស្រីយើងទៅគាត់អាចជួបបានតែគាត់ចង់ជួបជាមួយមនុស្សប្រុសអ្នកណាត្រូវតែមកជួបគាត់អីចឹងមានអារម្មណ៍ថាគាត់ហាក់ដូចជាឃុំខ្លួនឯងហើយពេលខ្លះយើងព្រោះគាត់ចេញក្រៅថាឲ្យគាត់តាំងស្មារតីនិយាយទៅគាត់ឃើញមនុស្សដើរមកចិត្តមើលគាត់គឺគាត់មានអារម្មណ៍ថាគាត់ខ្លាចគេ ចាអញ្ចឹងយើងចេះតែខំផ្ដល់ការលើកទឹកចិត្តគាត់ធ្វើយ៉ាងណាឲ្យគាត់មានភាពរឹងប៉ឹងឡើងហើយក៏ពេលខ្លះខ្ញុំឃើញគាត់បង្ហោះជាសារថាគាត់ដូចលែងចង់រស់នៅតទៅទៀតអីអីចឹងគាត់ខ្មាស់គេពេកគាត់ធ្វើកំហុសធ្ងន់ធ្ងរអីអញ្ចឹងទៅយើងចិត្តហើយយើងព្យាយាមលើកទឹកចិត្តគាត់បានច្រើនអញ្ចឹងតើនាងចនច័ន្ទលក្ខណាយល់ឃើញយ៉ាងម៉េចដែរនៅពេលដែលសិល្បករយើងសិល្បករនេះយើងជួបបញ្ហាបែបនេះតើខាងសមាគមមានជាសារទាវនាវក៏ដូចជាអប់រំដល់សិល្បករយ៉ាងណាខ្លះទេចាសម្រាប់នាងខ្ញុំគឺក្នុងនាមជាសិល្បករនេះមួយរូបដែរហើយចំពោះរឿងរ៉ាវអាស្រូវជាច្រើនឬក៏មានកំហុសខុសឆ្គងមនុស្សយើងតែងតែកើតមានប៉ុន្តែបើសិនជាក្នុងនាមយើងជាសិល្បៈមួយរូបមិនថាសិល្បករឬក៏សិល្បករនីទេពីព្រោះថាខ្ញុំមិនបន្ទោសប្អូនទេប៉ុន្តែធម្មតានាងខ្ញុំដឹងថាស្នេហានិងក្តីស្រឡាញ់គ្មានដែនកំណត់ទេដូច្នេះហើយអ្វីៗគឺជាបេះដូងនិងអារម្មណ៍ជាអ្នកបញ្ជាអញ្ចឹងមិនថាតែរឿងរ៉ាវស្នេហាសូម្បីតែរឿងរ៉ាវផ្សេងផ្សេងនេះខ្ញុំគិតថាក្នុងនាមយើងជាសិល្បករព្រោះថាយើងជាសិល្បករគឺជាគំរូមួយដល់ទូរទស្សនិកជនដូច្នេះយើងត្រូវតែប្រយ័ត្នប្រយែងខ្លួនយើងត្រូវតែរៀបចំខ្លួនឲ្យល្អដើម្បីជាគំរូដល់មហាជនទាំងឡាយពីព្រោះថាអ្នកសិល្បៈឬក៏ទូរទស្សន៍គឺជាកញ្ចក់ឆ្លុះបញ្ចាំងនៃតថភាពក្នុងសង្គមដូច្នេះហើយមុននឹងសម្រេចចិត្តថាយើងធ្វើអ្វីមួយយើងត្រូវគិតឲ្យបានវែងឆ្ងាយខ្ញុំទទួលស្គាល់ថាអ្នកណាក៏ចេះធ្វើខុសប៉ុន្តែយើងធ្វើខុសហើយយើងដឹងកំហុសអញ្ចឹងពួកយើងទាំងអស់គ្នាគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាហើយបើសិនជាបងប្អូនខ្លះទៀតទៅគាត់មានការខ្សែគប់នៅគ្រឿងស្រវឹងឬក៏គ្រឿងញៀនអីផ្សេងផ្សេងក្នុងនាមយើងជាសិល្បៈពេលខ្លះបើសិនយើងបង្ហាញជាទលំទលាយពេកធ្វើឲ្យមហាជនគាត់មានការរិះគន់កាន់តែខ្លាំងឡើងខ្លាំងឡើងអញ្ចឹងក្នុងនាមយើងជាសិល្បករសិល្បករនេះមួយរូបដាច់ខាតយើងត្រូវតែធ្វើខ្លួនឲ្យក្លាយទៅជាគំរូល្អសម្រាប់សង្គមជាតិបាទនេះគឺជាបទពិសោធន៍មួយសម្រាប់សិល្បករសិល្បករនេះយើងផងដែរហើយមិនត្រឹមតែជាសិល្បករសូម្បីតែមនុស្សយើងអ្នកយើងធម្មតានៅពេលដែលកើតរឿងបែបនេះគឺអារម្មណ៍ពិតជាមិនអាចទទួលយកបានទេគ្មាននរណាមួយទទួលយកបានទេហើយទម្រាំតែគាត់ជាសិល្បករនីដែលមានគេឈ្មោះនៅលើបានន័យថាគេគ្រប់គ្នាគេស្គាល់គាត់ច្រើនអញ្ចឹងណាចាបាទរូបភាពមិនល្អរបស់គាត់នេះគឺជារូបភាពដែលចាយចាយដោយមិនមានការអនុញ្ញាតពីសម័យខ្លួនអញ្ចឹងនេះខ្ញុំក៏ស្នេហ៍ចិត្តថានឹងជួយគាត់ព្រោះថានេះខ្ញុំមិនចង់ឲ្យអ្នកណាមកមើលងាយឬក៏ផ្ដល់ការវិតម្លៃមើលងាយមើលថោកដល់សិល្បករយើងនេះអញ្ចឹងគឺក្នុងនាមខ្ញុំជាសិល្បករនេះហើយគាត់ជាប្អូនគាត់ជាសិល្បករនេះដែលទុនខ្សោយហើយជាក្មេងជំនាន់ក្រោយផងអញ្ចឹងបើសិនជាយើងជួយបណ្ដោះបណ្ដាគាត់យើងជួយលើកទឹកចិត្តគាត់ឲ្យគាត់ក្លាយទៅជាសិល្បករនេះគំរូអញ្ចឹងនេះខ្ញុំជឿជាក់ថាសិល្បករនេះដទៃទៀតនឹងមានការប្រុងប្រយ័ត្នខ្លួនកាន់តែខ្លាំងឡើងហើយគាត់ក៏នឹងខិតខំធ្វើខ្លួនឲ្យក្លាយទៅជាសិល្បករគំរូសម្រាប់ប្រទេសយើងបាទចំពោះលីឡាវិញគឺអ្វីដែលបានកើតឡើងគឺកើតឡើងទៅហើយមិនអញ្ចឹងណាសម្រាប់ប្អូនមានជាសារអប់រំអីទេសម្រាប់សិល្បករយើងជំនាន់ក្រោយជាពិសេសនៅពេលដែលកុំឲ្យកើតរឿងបែបនេះដូចជាប្អូនស្រីផងដែរចាសម្រាប់រូបនឹងខ្ញុំនៅពេលដែលនាងខ្ញុំមានបញ្ហាហើយភ្លាមហ្នឹងគឺមានបងប្អូនជាច្រើនចាគាត់បាន message មកនាងខ្ញុំហើយសួរនាំអញ្ចឹងនាងខ្ញុំក៏បាននិយាយប្រាប់គាត់ថាអូនឯងកុំធ្វើដូចបងអញ្ចឹងឥឡូវមើលទៅថាបងមានបទពិសោធន៍ហើយដែលថាស្រឡាញ់អញ្ចឹងបើសិនជាអូនឯងមានសង្សារមានអីសូមកុំធ្វើអញ្ចឹងទោះបីយើងស្រឡាញ់ទុកចិត្តគេខ្លាំងប៉ុណ្ណាក៏ដោយក៏យើងអត់គួរទៅគេទាំងស្រុងចាអាហ្នឹងគេអាចហើយនិយាយថាមកបិទមកបាំងហ៎បងដោយសារតែសេចក្តីស្រឡាញ់មួយនេះមិនចំទៅជាសង្សារទេគឺពួកខ្ញុំទាំងពីរហ្នឹងក៏មានកម្រងចាប់ដៃគ្នាទៅថ្ងៃអនាគតរួចហើយចាអីហើយគឺអ្វីគ្រប់យ៉ាងគឺនាងខ្ញុំលះបង់សម្រាប់គាត់ដោយសារតែនាងខ្ញុំគិតថាថ្ងៃក្រោយទៅគង់តែជាប្តីប្រពន្ធនឹងគ្នាហើយដោយសារការពាក្យលួងលោមហើយនឹងការស្បត់ស្បាយជាច្រើនហើយនាងខ្ញុំគឺចិត្តទន់ចានាងខ្ញុំចិត្តទន់ហើយនាងខ្ញុំឆាប់ជឿគេហើយមួយទៀតនាងខ្ញុំឆាប់ជឿនាងខ្ញុំឆាប់ទុកចិត្តគេខ្លាំងមែនតើដូច្នេះសូមបងប្អូនក៏ដូចជាបងទាំងអស់គ្នាបើសិនជាមានស្នេហាសូមកុំធ្វើដូចនាងខ្ញុំធ្វើមិន រឿងអាក្រក់ដែលកើតឡើងចំពោះនាងខ្ញុំថ្ងៃនេះគឺជាគំរូសម្រាប់នារីទូទៅទាំងអស់គ្នាចា៎ បាទអរគុណដល់បងស្រីអរគុណណាស់ទស្សនិកជននេះគឺជាបទពិសោធន៍មួយសម្រាប់រឿងរ៉ាវអាស្រូវផ្សេងផ្សេងដែលបានកើតឡើងជាពិសេសបច្ចុប្បន្ននេះតាមរយៈសង្គម Facebook កាលណាយើងមានកើតមានរឿងអីគឺឆាប់មែនទែនចា៎តាមរយៈបងស្រីគឺរឿងរ៉ាវនេះបានផ្សព្វផ្សាយហើយខ្ញុំបាទក៏សូមអំពាវនាវដល់បងប្អូនជាពិសេសអ្នកលេង Facebook ទាំងអស់សូមមេត្តាបញ្ឈប់នៅការផ្សព្វផ្សាយរូបភាពទាំងអស់នេះគឺវាមិនល្អសម្រាប់សង្គមជាពិសេសសម្រាប់បងអូនស្រីផ្ទាល់តែម្ដងដែលជួបនឹងរឿងរ៉ាវផ្ទាល់តែម្ដងអរគុណសម្រាប់អ្នកនាងចនច័ន្ទលក្ខណៈមានអីបន្ថែមទេសម្រាប់កិច្ចពិភាក្សាយើងថ្ងៃនេះជាពិសេសទៅលើសកម្មភាពរបស់សមាគមផ្ទាល់ចាសម្រាប់សកម្មភាពរបស់សមាគមយើងគឺដូចយើងខ្ញុំបានធ្លាប់ជម្រាបការពេលការដែលនេះខ្ញុំបាន live នៅក្នុង page របស់សម្ដេចហើយអញ្ចឹងសម្រាប់នេះខ្ញុំក៏សូមថ្លែងអំណរគុណជាថ្មីម្ដងទៀតហើយសំខាន់បំផុតនេះខ្ញុំសូមអំពាវនាវដល់បណ្ដា page ទាំងឡាយចាសូមមេត្តាឈប់បញ្ឈប់នៅការបង្ហោះរូបរបស់ប្អូនស្រីហើយពេលខ្លះគឺគេហៅថាកេងចំណេញលើរូបប្អូនដោយដាក់រូបប្អូនហើយបែរជាព័ត៌មានផ្សេងអញ្ចឹងកុំយករូបភាពរបស់គាត់មកធ្វើអាជីវកម្មបន្តទៀតអីពីព្រោះថាយើងគួរតែនាំគ្នាជួយលុបបំបាត់ភាពអាម៉ាស់របស់ស្ត្រីដើម្បីជួយលើកតម្កើងស្ត្រីកម្ពុជារបស់យើងដូច្នេះអ្វីដែលជាភាពអាម៉ាស់យើងគួរតែលុបបំបាត់ឲ្យអស់ទៅបើសិនជាក្នុងមនុស្សម្នាក់នាំគ្នាបញ្ឈប់នៅការចាយចាយរូបភាពមួយអ្នកទាំងអស់គ្នានឹងអាចធ្វើជាគំរូតាមយើងដែរអញ្ចឹងគួរតែបញ្ឈប់ចាយចាយរូបនេះពីព្រោះថាវាបង្ហាញពីអារម្មណ៍បាក់ទឹកចិត្តទៅដល់សម័យខ្លួនកាន់តែខ្លាំងឡើងខ្លាំងឡើងអញ្ចឹងហើយទន្ទឹមនឹងសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមក៏ដូចជាអ្នកគាំទ្រប្អូនស្រីវ៉ានីឡាមួយចំនួននាំគ្នាខិតខំប្រឹងប្រែងលើកទឹកចិត្តគាត់ប៉ុន្តែបើសិនជាមនុស្សមួយក្តាប់ខ្លះនៅតែបំផ្លាញទឹកចិត្តគាត់យើងមិនអាចនិយាយថាយើងពិបាកក្នុងការអូសទាញទឹកចិត្តគាត់ឬក៏ឲ្យគាត់មានទឹកចិត្តល្អឡើងវិញយើងពិបាកហើយនេះខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះចាសម្ដេចតេជោហ៊ុនសែនក៏ដូចជាសម្ដេចគតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនដែលបើកចិត្តទូលាយផ្ដល់ឱកាសដល់ប្អូនស្រីវ៉ានីឡាក៏ដូចជាសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមក្នុងការចូលរួមសម្ភាសនៅក្នុង page របស់សម្ដេចនៅក្នុងថ្ងៃនេះដែលចិត្តទូលាយរបស់លោកទាំងពីរដែលធ្វើឲ្យសិល្បករសិល្បករនេះកាន់តែមានទឹកចិត្តក្នុងការបម្រើវិស័យសិល្បៈខ្មែរនិងមានទឹកចិត្តក្នុងការជួយលើកស្ទួយសិល្បៈជាតិយើងឲ្យកាន់តែមានភាពរីកចម្រើនឡើងហើយទាំងអស់នេះនេះខ្ញុំក៏សូមធ្វើការដឹងគុណនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការដឹកនាំប្រទេសរបស់សម្ដេចតេជោហ៊ុនសែនដូចជាសម្ដេចគតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនដែលធ្វើឲ្យប្រទេសកម្ពុជាមានសន្តិភាពហើយដែលអនុញ្ញាតឲ្យប្រទេសកម្ពុជារបស់យើងមានស្ថិរភាពល្អនិងមានសន្តិសុខសន្តិភាពនេះហើយដែលធ្វើឲ្យសិល្បករសិល្បករនេះអាចមានឱកាសនឹងបង្ហាញពីស្នាដៃរបស់ខ្លួនជាពិសេសទាក់ទងទៅនឹងការងារសិល្បៈនៅក្នុងទូទាំងអាស៊ានក៏ដូចជាទូទាំងប្រទេសផងដែរបាទសម្រាប់នីឡាវិញមានពាក្យពេចន៍អីចុងក្រោយទេបាទចាបងជាចុងក្រោយនេះខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់បងប្អូនទស្សនិកជនទាំងអស់គ្នាដែលគាត់តែងតែគាំទ្ររូបនាងខ្ញុំតាំងពីអាល់ប៊ុមដំបូងរហូតមកដល់ពេលនេះហើយទោះបីជាពេលនេះនាងខ្ញុំជួបនៅបញ្ហាបែបនេះហើយគឺពួកគាត់មិនទៅណាចោលពីនាងខ្ញុំទេគឺគាត់នៅតែផ្ដល់ជាកម្លាំងចិត្តហើយនឹងសារលើកទឹកចិត្តជាច្រើនចំពោះរូបនាងខ្ញុំហើយនាងខ្ញុំក៏អរគុណទៅបងប្អូនដែលឈប់ចែកចាយនៅរូបរបស់នាងខ្ញុំដែលធ្វើឲ្យនាងខ្ញុំកាន់តែអាម៉ាស់ខ្លាំងជាងនេះហើយនាងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងស្រឡាញ់នាងខ្ញុំក៏ដូចជាចាត់ទុកនាងខ្ញុំដូចជាបងស្រីប្អូនស្រីកូនក្មួយផងដែរចាដោយទោះបីជានាងខ្ញុំខុសឆ្គងខ្លាំងប៉ុណ្ណេះនាងខ្ញុំបានឃើញនៅសារលើកទឹកចិត្តរបស់បងប្អូនគឺធ្វើឲ្យនាងខ្ញុំរឹងមាំចានាងខ្ញុំរឹងមាំហើយនាងខ្ញុំសូមតាំងចិត្តថានាងខ្ញុំនឹងខំប្រឹងធ្វើជាមនុស្សល្អជាគំរូមួយនៅក្នុងសង្គមហើយនាងខ្ញុំក៏តាំងចិត្តយ៉ាងមុះមាំថានាងខ្ញុំនឹងចូលរួមការងារសង្គមឲ្យបានច្រើនហើយជាចុងក្រោយនាងខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចតេជោហ៊ុនសែនដែលសម្ដេចបានផ្ដល់ឱកាសឲ្យនាងខ្ញុំចូលរួមបទសម្ភាសន៍នៅក្នុងថ្ងៃនេះផងដែរចាហើយការសម្ភាសន៍សម្រាប់រូបនាងខ្ញុំនៅក្នុងថ្ងៃនេះគឺជាទឹកចិត្តខ្លាំងក្លាមែនទែនសម្រាប់រូបនាងខ្ញុំធ្វើឲ្យនាងខ្ញុំរឹងមាំហើយនឹងអាចមានទឹកចិត្តដើរឆ្ពោះទៅរកចាប់ជនខិលខូចនោះឲ្យបានចាអរគុណចាបាទសូមអរគុណច្រើនដល់បងស្រីរួមទាំងអ្នកនាងចនច័ន្ទលក្ខណៈផងដែរដែលបានផ្ដល់បទសម្ភាសន៍សម្រាប់ page Facebook សម្ដេចតេជោហ៊ុនសែនផ្ទាល់តែម្ដង ហើយតាមរយៈបទសម្ភាសន៍នេះ ទស្សនិកជនប្រកាសជាបានដឹងពីអារម្មណ៍ពិត ទឹកចិត្តពិតរបស់ប្អូន ដែលកន្លងមកបានធ្វើឆ្កំឆ្គង ប៉ុន្តែពេលនេះគឺជាអ្វីដែលជាគំរូដ៏ល្អសម្រាប់ទស្សនិកជន ជាពិសេសមិត្តសិល្បករទាំងឡាយលើក្រោយទៀត កុំឲ្យមានបញ្ហាទាំងអស់នេះកើតឡើងអាសាជាថ្មីសម្រាប់មិត្តសិល្បករផ្សេងៗផងដែរ។ អរគុណទស្សនិកជនដែលបានតាមដានទស្សនានៅកិច្ចសម្ភាសន៍នេះតាំងពីដើមរហូតដល់ចប់ ហើយជាចុងក្រោយខ្ញុំបាទសូមអរគុណទស្សនិកជន ហើយសូមជូនពរទស្សនិកជនជួបប្រទះតែសេចក្តីសុខគ្រប់ពេលវេលាផងដែរ។ សូមជម្រាបលា។